Yeah. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបបង្កើត zoom slide នៅក្នុង PowerPoint ប៉ុន្តែមុននឹងចូលដល់វីដេអូខ្ញុំសូមអភ័យទោសចំពោះភាពរអាក់រអួលសម្លេងរំខាននិងកំហុសឆ្គងដែលមាននៅក្នុងវីដេអូអូខេឥឡូវយើងចូលទៅកាន់វីដេអូរបស់យើងតែម្ដងដំបូងគឺយើងចូលទៅកាន់កម្មវិធី PowerPoint សម្រាប់ PowerPoint ខ្ញុំប្រើនេះគឺ PowerPoint ឆ្នាំ2019គឺសម្រាប់ slide zoom ហ្នឹងគឺយើងអាចប្រើបានចាប់ពី PowerPoint ឆ្នាំ2019ឡើងទៅបើអ្នកមាន PowerPoint ចាប់ពីឆ្នាំចុងក្រោមគឺយើងអាចធ្វើ slide zoom បានឥឡូវគឺយើងចូល layout មួយយើងដាក់ layout ស្អាតសិនហើយបន្ទាប់មកគឺយើងត្រូវការដាក់ background ដំបូងចូល insert ហើយចូល picture ហើយបន្តមកទៀតគឺយើងដាក់រូបភាពមួយដើម្បីជា background ហើយរូបភាពរបស់យើងគឺវាទំហំអត់ស្មើនឹង slide របស់យើងទេអញ្ចឹងយើងត្រូវ crop វាយើងចូលកន្លែង crop ហើយដើម្បីដាក់ឲ្យស្មើ slide របស់យើងគឺទំហំ slide របស់យើងគឺ16:9ដូច្នេះយើងចុចកន្លែង crop aspect ratio ហើយយកពាក្យថា16:9អូខេឥឡូវគឺ slide យើងបានទំហំស្មើនឹង slide យើងហើយរូបភាពរបស់យើងសំទោសបន្តមកគឺយើងទាញវាឲ្យស្មើនឹង slide ហើយយើងឥឡូវខ្ញុំឧទាហរណ៍ថាយើងធ្វើ slide មួយនិយាយពីការសិក្សាហើយបន្តមកគឺយើងយកពាក្យថា insert shape យើងយកវងមួយហើយពាក្យចុចហើយយើងចុច shift ដើម្បីកុំឲ្យដើម្បីបង្កើតបានជារង្វង់មួយដ៏ល្អបែបនេះមកយើងអាចឆ្នៃរង្វង់យើងដោយបដូរពណ៌ដាក់ពណ៌នេះទៅ set fill គឺខ្ញុំយកពណ៌ខៀវហើយសម្រាប់ shape outline គឺខ្ញុំយកទំហំវា3ហើយខ្ញុំដាក់វាពណ៌សអូខេនេះគឺ content របស់យើងគឺបន្តមកទៀតយើងអាច insert វាជាការស្ដាប់អញ្ចឹងក្នុងរង្វង់ហ្នឹងគឺខ្ញុំត្រូវ insert រូបភាពមួយដែលទាក់ទងនឹងការស្ដាប់នេះគ្រាន់តែជារូបភាពដើម្បីតំណាង slide របស់យើងទេបើយើងអត់បង្កើតវាក៏បានប៉ុន្តែយើងអាចបង្កើតវាមួយក៏បានខ្ញុំ insert រូបភាពនេះវាអាចតំណាងឲ្យការស្ដាប់រូបត្រចៀកហើយនឹងរូបសញ្ញាសំឡេងនេះខ្ញុំជួយថា shift ដើម្បីបង្រួមវាតូចកុំឲ្យវាខូចទ្រង់ទ្រាយតមកទៀតខ្ញុំ insert ចុច insert មួយទៀតហើយខ្ញុំដាក់ text box ដើម្បីបញ្ជាក់ថា listen អូខេដាក់ប៉ុណ្ណឹងគឺអាចដាក់ឲ្យវាធំជាងនឹងបន្តិចប៉ុណ្ណឹងក៏បានហើយបន្តមកទៀតគឺខ្ញុំនឹង duplicate វាដើម្បីធ្វើជាកន្លែងមួយទៀតសម្រាប់ដាក់មុខងារមួយទៀត duplicate វា4យើង duplicate វាជា4ហើយខ្ញុំនឹងដូរវាជា listening ខ្ញុំ change picture ទៅជា asking ហើយមួយទៀតដូរឈ្មោះវាទៅជា asking សិនមួយទៀតគឺដូរទៀតគឺ change picture profile thinking សម្រាប់ដូចជារូបនេះជាដើមគឺយើងមានបញ្ហាត្រង់ថាវាជារូបមិនមែនជារូប PNG ដែលមិនមាន background ទេវាជារូបដែលមាន background អញ្ចឹងយើងត្រូវការបំបត្តិ background វាសិនអញ្ចឹងយើងចុចលើរូបភាពនឹងហើយយើងចុចពាក្យថា format ចុចពាក្យថា remove background ហើយយើងយកសញ្ញាបូកពណ៌បៃតងនេះដើម្បីគូសចំណាំកន្លែងដែលយើងត្រូវទុកបន្ទាប់ពីយើងបានកន្លែងដែលយើងត្រូវទុកហើយយើងជួយពាក្យថា keep change អូខេបដូរវាទៅជា sync តមកទៀតយើង zoom ចូលវិញមួយទៀតគឺ
note គឺយើងនៅពេលដែលយើងស្ដាប់ហើយគឺយើងត្រូវការកត់ត្រាទុកអញ្ចឹងយើងដាក់ពាក្យកាយវាទៅជា note វិញ note អូខេឥឡូវគឺយើងបដូរពណ៌វាសិនដើម្បីវាមើលទៅមានលក្ខណៈខុសគ្នាទៅ coloring បេតុងពណ៌រៀងលឿននេះក៏នេះខ្ញុំដាក់វាស្មើសិនបញ្ហាបន្តមកគឺយើង select វងមួយដែលយើងបានបង្កើតវាជាចំណុចមួយដែលជាចំណុច listen យើងចុចពាក្យថា control G ឬក៏យើងចុច mouse ស្ដាំពាក្យថា group ហើយបន្តមកទៀតយើង save វាជារូបភាព save as picture បន្ទាប់មកយើងដាក់នៅក្នុងកន្លែងមួយដែលយើងគិតថាខាងនេះខ្ញុំដាក់នៅក្នុង folder មួយដែលមានឈ្មោះថាខ្ញុំដាក់ឈ្មោះវាថា listen ដើម្បីឲ្យខ្ញុំស្រួលប្រើប្រាស់វានៅថ្ងៃក្រោយទៀតអូខេចុចពាក្យថា save មកសម្រាប់វងមូលទាំង3នេះគឺយើងធ្វើដូចគ្នាខ្ញុំនឹងដាក់ forward ឲ្យលឿនដើម្បីកុំឲ្យវីដេអូមានរយៈពេលយូរបន្ទាប់ពីយើងបាន save វាជារូបភាពអស់ហើយយើងអាចបញ្ចូលវាតាមកន្លែងដែលយើងចង់ដាក់សិនដើម្បីជាគំរូខ្ញុំគិតថា listen sing as ហើយនឹង note អូខេបន្តមកគឺយើងបង្កើត slide មួយទៀតដើម្បីជា slide តែក្នុងការប្រើដើម្បី zoom ទៅដូច្នេះយើងចុច mouse ស្ដាំនៅកន្លែងដែលមានរូប slide នេះចុចពាក្យថា new slide ហើយយើងអាចដាក់អ្វីដែលយើងអាចថាជា content របស់ slide របស់យើងឥឡូវខ្ញុំឧទាហរណ៍ថាយើងធ្វើ slide អំពី listen អូខេខ្ញុំអាចដាក់ background មួយដើម្បីទាក់ទងនឹងការ listenក្រោបបន្តិចហើយខ្ញុំអាចដាក់អក្សរជា listen ហើយដាក់វាធំជាងហ្នឹងបដូរ font ខ្ញុំអាចបដូរពណ៌វាឲ្យស្អាតសិនអូខេ listen ហើយខ្ញុំឧទាហរណ៍ថាយើងដាក់ពាក្យអ្វីមួយដើម្បីក្នុង slide ខ្ញុំគាត់នឹង copy វាដាក់ទៅគាត់តែជាឧទាហរណ៍មួយអូខេចឹងបែបនេះទៅចុះខ្ញុំនឹងបង្កើត slide 4ទៀតហើយខ្ញុំនឹងដាក់ fast forward ឲ្យលឿនអូខេឥឡូវខ្ញុំបានបង្កើត slide ទាំងអស់ហើយគឺនេះគឺ slide របស់យើងមាន4 listen thinking asking ហើយនឹង note ដូច្នេះយើងចូលទៅ slide ដំបូងរបស់យើងវិញ slide ដែលយើងបានបង្កើតនេះគឺយើងចូលពាក្យថា insert បន្តមកពាក្យយកពាក្យ zoom ហើយយកពាក្យថា slide zoom ឥឡូវយើងត្រូវការ zoom ទៅ slide ទី1គឺ slide listen យកពាក្យថា insert
តមកគឺយើងបានលក្ខណៈជាបែបនេះហើយគឺយើងចង់ដាក់អញ្ចឹងក៏បានឬក៏យើងអាចដាក់វាជារូបភាពដែលយើងបាន save ពីមុនក៏បានដែរយើងចុចពាក្យចុចមកស្ដាំនៅលើហ្នឹងបន្តមកចុចពាក្យថា change image ហើយបន្តមកយកថា from file ហើយយើងយកពាក្យថា listen របស់យើងរូបភាពដែលយើងបាន save ពីមុនអូខេហើយយើងលុបអ្វីដែលយើងបានបង្កើតពីមុនចោលយើងដាក់វាកន្លែងនេះដែរព្រោះវាធំចុច shift ហើយទាញវាទំហំដែលយើងចង់អូខេឥឡូវចាប់ទៅថាវាប៉ុណ្ណេះចុះហើយខ្ញុំនឹងធ្វើ insert zoom មួយទៀតប៉ុន្តែខ្ញុំនឹង fast forward វីដេអូឲ្យលឿនព្រោះអីគឺយើងធ្វើតាមតែដូចយើង insert listening ចឹងគឺវាធ្វើដូចគ្នាហើយអូខេឥឡូវខ្ញុំបាន insert វាហើយបន្ទាប់មុនពេលដែលយើងបញ្ចប់ slide គឺយើងត្រូវចុចនៅលើកន្លែងមួយនេះសិនហើយយើងចូលពាក្យថា format ហើយ zoom border គឺយើងត្រូវដាក់វាថា no outline បើយើងអត់ដាក់ zoom border no outline ទេវានឹងចេញដូចបែបនេះនៅពេលដែលយើងចុច slide ទៅវានឹងមានប្រអប់ជ្រុងមួយព័ទ្ធជុំវិញរូបភាពដែលយើងត្រូវ zoom ក្នុងនេះយើងមើលអត់សូវឃើញទេដោយសារ background វាពណ៌រៀងជាមួយពណ៌វាស្តៀងជាមួយនឹងប្រអប់ហ្នឹងប៉ុន្តែយើងអាចមើលឃើញតិចៗដូចជាកន្លែងនេះជាដើមកន្លែងម៉ៅនេះគឺយើងអាចមើលឃើញដូច្នេះយើងត្រូវដាក់ zoom border ដាក់ថា no outline គឺយើងចុចនៅលើរូបភាពដែលយើងបានតាំងដើម្បីជា slide zoom យកពាក្យថា format zoom border no outline អូខេឥឡូវគឺយើងបាន slide zoom មកយើងហើយឥឡូវយើងអាចសាកវាបានយើងចុចពាក្យ presentation គឺយើងចុចលើ listening នេះគឺយើងចុចទៅគឺវា zoom ទៅដល់ slide listening តែម្ដងយើងចង់ back មកវិញគឺយើងចុចនៅក្នុង keyboard របស់យើងសញ្ញា back ដែលយើងធ្លាប់តែប្រើគឺសញ្ញា arrow key back បែបនេះគឺយើងចុច sync ទៀតគឺយើង back មកវិញ as back មកវិញ note យើងអាច back មកវិញអូខេគឺវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងខ្លះពី slide zoom ហើយខ្ញុំសង្ឃឹមថាខ្ញុំបានបញ្ចូលអ្នកទាំងអស់គ្នាបានច្បាស់ដែរហើយបើអ្នកទាំងអស់គ្នាមានសំណួរឬក៏មានបញ្ហាអីអាច comment នៅខាងក្រោមសួរខ្ញុំក៏បានខ្ញុំនឹងព្យាយាមឆ្លើយពីអ្នកទាំងអស់គ្នាវិញហើយបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូខ្ញុំកុំភ្លេចជួយចុច like ហើយនិង subscribe